ប្រវត្តិកម្ពុជាក្រោយពេលបានឯករាជ្យព្រឹត្តិការណ៍សំខាន់ៗនៅឆ្នាំ1955មុននឹងឈានទៅដល់ព្រឹត្តិការណ៍សំខាន់ៗនៅឆ្នាំ1955ខ្ញុំសូមរំលឹកឡើងវិញថាមេខ្មែរឥសរាជាចរើនបានចោះចូលរៃរដ្ឋាភិបាលសង្តែទាំងអស់រួមមបញ្ចូលទាំងលោកសឹងលោកថាញ់ដែលប្រជាហ aksat បានដោះលែងឲ្យត្រឡប់មកវិញប្រទេសបរាំងមកវិញ នៅខែតុលាឆ្នាំ1951ប៉ុន្តែដែលបានរត់ចូលព្រៃនៅថ្ងៃទី9មិនិលាឆ្នាំ1952ក្នុងគោលដៅដឹកនាំចលនាឯករាជ្យនៅភ្នំដងរែកជាមួយលោកអ៊ីស៊ីចូវភិក្ខុខៀវជុំលោកយូហៀងលោកអហងធុនហៈលោកអ៊ីវយ៉ាងលោកពេងកិតលោកឃីតាំងលឹមលោកឌួងច័ន្ទសរ៉ាត់និងលោក លាវទៀនសឺនៅពេលសមជោលរៀបរ th ាបិบาลលោកសឹងឧបខាញ់បានសមជោលកលព្រះមហាក្សត្រប៉ុន្តែនៅថ្ងៃទី2វិជការព្រះមហាក្សត្របានទតចោលសិកដីស្នាសមនេះព្រឹត្តិការណ៍មួយទៀតនៅច ong ឆ្នាំ1954នោះគឺការបង្កើតធនីការគណ្ដាលខ្មែរមួយដែលមានឈ្មោះថាធនីការជាតិកម្ពុជាសូមបញ្ជាក់ថា ការប្រែប្រួលសំខាន់សំខាន់ក្រោមការដឹកនាំដោយផ្ stol របស់ព្រះបាទនរោដមសីហនុចាប់ផ្ដើមពីឆ្នាំ1955នៅដើមឆ្នាំ1955នោះលោកជួនមុំលោកកេងវង្សស័ក្តិនិងលោកអ៊ីស៊ីជៅបានคล้ายតើជាអ្នកដឹកនាំសំខាន់នៃគណៈបកប្រជាធិបតេយ្យមុនការវិវត្តមកដល់ដំណាក់កាលនេះមានព្រឹត្តិការណ៍មួយចំនួនទៀតគួរឲ្យកត់សម្គាល់ផងដែរ នៅពេលដែលព្រះមហាក្សត្រខ្មែរព្រះបាទរោត្តមសេហនុត្រង់យើងត្រឡប់មកពីបរទេសវិញរដ្ឋាភិបាលដែលដឹកនាំដោយលោកប៉ែននុតនៅពេលនោះបានបែងចែកចេញជា២ក្រមបដិបកនឹងគ្នាគឺក្រមមួយរបស់លោកប៉ែននុតហើយក្រមមួយទៀតជាក្រមរបស់លោកច័ន្ទៈដែលមានចរិតឯករាជ្យគ្មានបាក់ពូប៉ុន្តែដោយស្មោះនឹងព្រះមហាក្សត្រ នៅថ្ងៃទី14ខែកក្កដាឆ្នាំនោះលោកប៉ាននុតបានត្រូវបង្ខំចិត្តទីលេងពីមុខដំណែងហើយនៅថ្ងៃ16ខែកក្កដាព្រះមហាក្សត្របានតែងតាំងនៅរដ្ឋាភិបាលថ្មីមួយទៀតដឹកនាំដោយលោកច័ន្ទណាហើយដែលមានលោកស៊ុនសានជាអនុប្រធានប៉ុន្តែពីថ្ងៃក្រោយមករដ្ឋាភិបាលនេះហាក់បីដូចជាហៀបតែនឹងរលាយទៅវិញពីព្រោះលោកស៊ុនសានបានសុំលាលែងពីមុខដំណែងឧបនាយករដ្ឋមន្ត្រី ប៉ុន្តែសម្រាប់សម្រួលទៅរដ្ឋអភិបាលលោកច័ន្ទណាក់រក្សាខ្លួនបានវិញដដាលរីឯអ្នកតំណាងគណៈប្រជាធិបតេយ្យមួយចំនួនក៏មានមុខជាសមាជិករដ្ឋអភិបាលនោះដែរប៉ុន្តែបញ្ហាដែលចោតឡើងនៅពេលនោះគឺតំណោះរវាងអ្នកប្រជាធិបតេយ្យឆ្វេងនិយមជឿនលឿននិយមនិងអ្នកប្រជាធិបតេយ្យសេរីនិយមជាពិសេសតំណោះរវាងលោកហាក់ម៉ុងសេងឆ្វេងនិយមនិងលោកយ៉ាំសម្បូរស្ដាំនិយម ដោយរដ្ឋាភិបាលរួមរងបករបស់លោកច័ន្ទណាក់មានវិបាកព្រោះតែអ្នកប្រជាធិបតេយ្យមិនយល់ព្រមពីវត្ថុមានរបស់លោកខឹមតិតនៅក្នុងរដ្ឋាភិបាលរដ្ឋាភិបាលនោះក៏រលីទៅវិញនៅដើមឆ្នាំ1955គឺនៅថ្ងៃ25មករាព្រះមហាក្សត្របានតែងតាំងរដ្ឋាភិបាលមួយទៀតដឹកនាំដោយលោកលេងង៉ែតភ ieck ច្រើននៃសមាជិករដ្ឋាភិបាលនេះសុទ្ធតែជាអ្នកដែលត្រូវគេចាត់ទុក នៅពេលនោះថាជាអ្នកស្មោះត្រង់នឹងព្រះរាជាដូចជាលោកភោប្រឿងលោកប្រាក់ប្រាប់គ្រឿងនៃអង្គម្ចាស់សិរីមតៈលោកនាលប្លែងលោកជូបសំឡត់លោកម៉ៅចយលោកយ៉ាំសម្បូរនៃអង្គម្ចាស់មង្គតនាលោកអ៊ុំឈៀងសុន លោកមីណៅសីជាដើមគឺនៅក្នុងសម័យរដ្ឋាភិបាលលោកលេងង៉ែតនេះហើយដែលព្រះមហាខសាត់ខ្មែរព្រះបាទនរោត្តមសេហនុបានរៀបចំប្រជាមតិមួយដើម្បីសាកសួរប្រជារាជខ្មែរថាតើព្រះរាជបេសកកម្មទានទីឯក ريك របស់ព្រះអង្គមានការពេញចិត្តពីសំណាក់ប្រជានរាសរីទេយោងទៅតាមប្រជាមតិនៅថ្ងៃទី7កុម្ភៈនោះប្រជាជនខ្មែរចំនួន 99.80%បានសម្ដែងការពេញចិត្តរបស់គេប៉ុន្តែនៅក្នុងរយៈពេល6ខែដើមឆ្នាំ1955នោះគឺមុនពេលការបោះឆ្នោត សភានៅថ្ងៃទី11កញ្ញាមានព្រឹត្តិការណ៍មួយចំនួនដែលបានរុញច្រានឲ្យមានការប្រែប្រួលជាមូលដ្ឋាននៅក្នុងស្ថាប័ននយោបាយកម្ពុជានៅថ្ងៃទី19កុម្ភៈគឺពីសប្តាហ៍ក្រោយការបោះឆ្នោតប្រជាមតិព្រះមហាសាស្ត្រខ្មែរប្រប័នរដមសីហនុបានរៀបចំធ្វើការកែតម្រង់ស្ថាប័នដឹកនាំសំខាន់ៗនៅក្នុងប្រទេសប៉ុន្តែភានការកែតម្រង់នោះពុំបានទទួលការយល់ព្រមពីគណៈបកប្រជាធិបតេយ្យទេ ឯកការកែតម្រង់ជាប្រវត្តិសាស្ត្រនោះមានសារៈសំខាន់យើងនឹងលើកអំពីសំណុំរឿងនេះនៅតំប ò ក្រៅគឺនៅពេលនោះដែរដែលចលនាខ្មែរសេរីចេញរุกរាំងឡើងនៅព្រំប្រទល់ថៃគឺចលនាដែលមានสหរដ្ឋអាមេរិកគ្រប់គ្រងហើយដែលមានលោកស៊ិនមុខថាញ់ជាអ្នកដឹកនាំចលនាខ្មែរសេរីនៅពេលនោះមានកងទ័ពប្រមាណ2000នាក់នៅថ្ងៃទី28កុម្ភៈឆ្នាំ1955ដដែលនោះលោក Foster Dulles រដ្ឋមន្ត្រីការបរទេសអាមេរិកបានមកធ្វើទស្សនកិច្ចនៅកម្ពុជាដើម្បីបញ្ចុះបញ្ចូលឲ្យព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុចូលទៅក្នុងអង្គការអូតាសគឺបក្សសម្ព័ន្ធអាមេរិកប្រឆាំងនឹងកុម្មុយនីសនៅអាស៊ីប៉ុន្តែព្រះបាទនរោត្តមសីហនុបានប្រកែកដាច់អហង្ការ២-៣ថ្ងៃក្រោយមកព្រឹត្តិការណ៍មួយ ដែលបានធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបានស្ដេចចេញឡើងព្រះបាទនរោត្តមសេហនុព្រះមហាក្សត្រនៃប្រទេសកម្ពុជាបានសម្រេចចោះចេញពីរាជបល្ល័ងឲ្យប្រគល់រាជសម្បត្តិថ្វាយទៅព្រះបិតានិងព្រះមាតារបស់ព្រះអង្គតាំងពីពេលនោះមកព្រះបាទនរោត្តមសរមរិតឲ្យនឹងព្រះមហាក្សត្ររាជានីកោសមនារីរិយសេរីវឌ្ឍនាបានទទួលតួនាទីជាព្រះមហាក្សត្រនៃប្រទេសកម្ពុជា ព្រះរាជប័ណ្ណរោដមសេហនុវិញព្រះអង្គរៀបចំធ្វើការប្រយុទ្ធនយោបាយជាមួយនឹងគណៈបកនយោបាយនានាឯទៀតនៅពេលបោះឆ្នោតសុភារនៅពេលខាងមុខនៅថ្ងៃ23ខែមិនិនាឆ្នាំ1955ព្រះអង្គបានបង្កើតចលនានយោបាយមួយដែលមានឈ្មោះថាសង្គមរីះនិយម